ជំងឺធ្លាក់ទឹកចិត្តគឺជាមូលហេតុឈានមុខគេនៃពិការភាពនៅលើពិភពលោកនៅសហរដ្ឋអាមេរិកជិត 10% នៃមនុស្សពេញវ័យគឺកំពុងប្រឈមនឹងជំងឺធ្លាក់ទឹកចិត្តប៉ុន្តែដោយសារតែវាជាជំងឺផ្លូវចិត្តវាគឺពិតជាពិបាកក្នុងការស្វែងយល់ជាងជំងឺផ្សេងទៀតទើបមានការយល់ច្រឡំច្រើនរវាងជំងឺធ្លាក់ទឹកចិត្តនិងការធ្លាក់ទឹកចិត្តម្ដងម្កាលដូចជាបញ្ហានៃការបាត់បង់ការងារចំនួនការរៀនមិនបានលទ្ធផលល្អឬក៏សូម្បីតែមេឃភ្លៀងក៏អាចធ្វើឲ្យយើងមានអារម្មណ៍តែក្រៀមក្រំឬពេលខ្លះវាមិនមានរឿងអ្វីកើតឡើងសោះក៏ស្រាប់តែធ្វើឲ្យយើងមានអារម្មណ៍មិនល្អហើយនៅពេលដែលស្ថានភាពតានតឹងត្រូវបានផ្លាស់ប្ដូរអ្នកក៏លែងមានភាពតានតឹងតែចំពោះអ្នកជំងឺធ្លាក់ទឹកចិត្តគឺមានស្ថានភាពខុសប្លែកពីមនុស្សទូទៅដោយសារអារម្មណ៍នៃការធ្លាក់ទឹកចិត្តគឺមិនមែនកើតឡើងក្នុងរយៈពេលខ្លីហើយបាត់ទៅវិញនោះទេតែវាកើតឡើងលើខ្លួនរបស់អ្នកជំងឺចាប់ពី2សប្តាហ៍ឡើងទៅហើយអាការៈរួមមានដូចជាមានអារម្មណ៍ធុញថប់បាត់បង់ចំណង់ទៅលើកិច្ចការងារឬរឿងផ្សេងៗដែលអ្នកធ្លាប់រីករាយពីមុនមកការផ្លាស់ប្ដូរចំណង់ក្នុងការហូបចុកដូចជាពេលខ្លះអាចឃ្លានខុសប្រក្រតីឬមិនឃ្លានអាហារជាដើមមានអារម្មណ៍ថាខ្លួនឯងជាមនុស្សឥតប្រយោជន៍ឆាប់ខឹងច្រើនគេងបានតិចឬគេងច្រើនជាងធម្មតាបាត់បង់ការផ្ចង់អារម្មណ៍ឬក៏ពេលខ្លះអាចមានអារម្មណ៍ថាចង់សម្លាប់ខ្លួនជាដើមប្រសិនបើអ្នកមានរោគសញ្ញាទាំងអស់នេះនោះអ្នកអាចជាមនុស្សម្នាក់ដែលស្ថិតនៅក្នុងបញ្ហានៃជំងឺធ្លាក់ទឹកចិត្តក្នុងមូលហេតុមួយចំនួនដែលអ្នកវិទ្យាសាស្ត្របានស្រាវជ្រាវរកឃើញអំពីបញ្ហានៃជំងឺធ្លាក់ទឹកចិត្តឬក៏ depression គឺវាកើតឡើងដោយសារការផ្លាស់ប្ដូរនៃសមាសធាតុគីមីនៅក្នុងខួរក្បាលរបស់យើងដូចជាការផ្លាស់ប្ដូរបរិមាណនៃសមាសធាតុ serotonin ឬក៏ dopamine នៅក្នុងខួរក្បាលជាដើមដូច្នេះវានឹងធ្វើឲ្យ mood អារម្មណ៍របស់យើងប្រែប្រួលអ្នកវិទ្យាសាស្ត្រក៏ព្យាយាមកំណត់និងស្វែងយល់អំពីបុព្វហេតុថាតើហេតុអ្វីដែលបង្កឲ្យមានជំងឺនេះកើតឡើងហើយកត្តាសំខាន់ៗដែលគេសង្ស័យនោះគឺរួមមានដូចជាកត្តា gen កត្តាសង្គមនិងមូលហេតុជំរុញមួយចំនួនផ្សេងទៀតវាមិនមែនជារឿងអាម៉ាស់ទេដែលមនុស្សមួយចំនួនតែងមាក់ងាយថាអ្នកជាមនុស្សទន់ខ្សោយទើបអ្នកមានជំងឺនេះសូមចងចាំថាជំងឺ depression ឬក៏ជំងឺធ្លាក់ទឹកចិត្តវាមិនមែនបញ្ជាក់ពីភាពទន់ខ្សោយរបស់អ្នកនោះទេដូច្នេះប្រសិនបើអ្នកសង្ស័យថាអ្នកមានជំងឺនេះដូចមាននៅអាការៈដែលបានបង្ហាញខាងលើសូមប្រញាប់ស្វែងរកសេវានៃការប្រឹក្សាយោបល់និងការព្យាបាលជំងឺនេះជាមួយនឹងវេជ្ជបណ្ឌិតដែលមានឯកទេស